បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចិនដាសូមស្វាគមន៍មកកាន់ YouTube Channel របស់ខ្ញុំនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺយើងនឹងបន្តសិក្សាពីការប្រើប្រាស់កិរិយាសព្ទ to have អូខេកិរិយាសព្ទ have នៅក្នុងប្រយោគបដិសេធនៅក្នុងវីដេអូមេរៀនមុនគឺយើងបានសិក្សារួចហើយទាក់ទងនឹងការប្រើប្រាស់កិរិយាសព្ទ to have នៅក្នុងប្រយោគស្របអូខេកិរិយាសព្ទ to have មានន័យថាមានអូខេមានន័យជាភាសាខ្មែរថាមានអូខេមានអ្វីមួយដែលជារបស់យើងហ្នឹងគឺយើងនិយាយថា have អូខេហើយថ្ងៃនេះគឺយើងបន្តរៀនកិរិយាសព្ទ to have នៅក្នុងប្រយោគបដិសេធនៅក្នុងភាសាអង់គ្លេសយើងហៅថា negative អូខេ negative នៅក្នុងប្រយោគបដិសេធហើយសូមរំលឹកអ្នកទាំងអស់គ្នាឡើងវិញដែរកិរិយាសព្ទ to have ដែលប្រើនៅក្នុងកាល present simple នៅពេលដែលយើងប្រើជាប្រយោគស្របដែលយើងស្គាល់ថា positive ណាប្រយោគស្របហ្នឹងគឺវាអាចជា have have ឬក៏ has អូខេ have ឬក៏ has អូខេអញ្ចឹងhave គឺយើងប្រើជាមួយនឹង I you we they alright ចំណែកឯ he she it គឺយើងប្រើជាមួយនឹង has ហើយមួយអ្នកទាំងអស់គ្នា I you we they he she it វាជា subject វាជាប្រធានហើយវាជាសព្វនាមអូខេវាជាសព្វនាមចំណែកឯប្រធានអូខេ subject របស់ប្រយោគដែលជានាមអូខេ my brothers អូខេ my brother ខាងលើនេះគឺ singular តែមួយអូខេអត់មាន s គឺ singular អូខេពាក្យ brother ដែលជា singular ហ្នឹងគឺយើងប្រើជាមួយនឹង has alright has ហើយ brothers with s អាហ្នឹងគឺ plural ពហុវចនៈគឺយើងប្រើជាមួយនឹង have អូខេអញ្ចឹងសូមកត់ចំណាំនៅពេលដែល subject singular អូខេ subject singular ហ្នឹងគឺឯកវចនៈតែមួយនាមឯកវចនៈជា subject គឺយើងប្រើ has ចំណែកឯនាមពហុវចនៈជា subject គឺយើងប្រើ have អូខេឥឡូវយើងបន្តទៅការប្រើប្រាស់កិរិយាសព្ទ to have នៅក្នុងប្រយោគបដិសេធអូខេនៅក្នុងប្រយោគបដិសេធរបស់កិរិយាសព្ទ to have គឺយើងប្រើ don't have ហើយនឹង doesn't have អូខេប្រែថាអត់មាន alright I you we they យើងប្រើជាមួយនឹង don't have អូខេ I don't have you don't have we don't have they don't have ចំណែកឯ he she it គឺយើងប្រើជាមួយនឹង doesn't have he doesn't have she doesn't have it doesn't have អូខេហើយ my brother doesn't have my brothers don't have អូខេ don't អូខេ don't នេះគឺមកពីពាក្យថា do not doesn't មកពីពាក្យថា does not អូខេអញ្ចឹងអ្នកនរគ្នាអាចនិយាយថា I do not have ឬក៏ I don't have អត្ថន័យដូចគ្នា he does not have ឬក៏ he doesn't have ន័យវាគឺដូចគ្នាក៏ប៉ុន្តែ don't ហើយនិង doesn't វាជាទម្រង់កាត់អូខេវាជា short form ឬក៏យើងហៅថា contraction អូខេទម្រង់កាត់doesn't ជាទម្រង់កាត់របស់ does not don't ជា short form ជាទម្រង់ខ្លីឬក៏ទម្រង់កាត់របស់ do not ប្រើបានដូចគ្នាអូខេហើយចំណុចមួយទៀតដែលអ្នកទាំងអស់គ្នាត្រូវកត់ចំណាំហ្នឹងគឺ don't ហើយនិង doesn't យើងហៅថាទម្រង់កាត់ទម្រង់ខ្លីហ្នឹងគឺជាទូទៅគេប្រើនៅក្នុងការសន្ទនាការនិយាយនៅក្នុង conversation ជាជាងការសរសេរអូខេអ្នកទាំងអស់គ្នាកុំទន់តាណាខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅឧទាហរណ៍យើងនឹងរៀនបន្ថែមទៀតពីការប្រើប្រាស់ don't have ហើយនិង doesn't have នៅក្នុងប្រយោគអូខេអ្នកនរគ្នាឥឡូវយើងមកមើលប្រយោគទាំង9នេះហើយសូមចូលរួមអានជាមួយខ្ញុំ
ហើយខ្ញុំនឹងបកប្រែម្ដងមួយជូនអ្នកទាំងអស់គ្នាអូខេតោះទី1 1 I don't have any money I don't have any money ខ្ញុំអត់មានលុយទេខ្ញុំអត់មានលុយទេអូខេ 2 You don't have much time You don't have much time អ្នកមិនមានពេលវេលាច្រើនទេអូខេ You don't have much time 3 We don't have much money We don't have much money ពួកយើងមិនមានលុយច្រើនទេពួកយើងមិនមានលុយច្រើនទេ 4 They don't have a car They don't have a car ពួកគេមិនមានឡានទេអូខេពួកគេមិនមានឡាននោះទេ alright ពួកគេមិនមានឡានមួយគ្រឿងទេអូខេ 5 He doesn't have a wife He doesn't have a wife អូខេគាត់អត់មានប្រពន្ធទេអូខេគាត់អត់មានប្រពន្ធទេ 6 She doesn't have a boyfriend She doesn't have a boyfriend នាងអត់មានមិត្តប្រុសទេអូខេនាងអត់មានមិត្តប្រុសទេ 7 It doesn't have much sugar It doesn't have much sugar វាអត់មានជាតិស្ករច្រើនទេអូខេវាអត់មានស្ករច្រើនទេអត់មានជាតិស្ករច្រើនទេអូខេ 8 My brother doesn't have a computer Okay My brothers don't have a computer Okay brother របស់ខ្ញុំអត់មាន computer ទេអូខេអ្នកនរគ្នាខ្ញុំនឹងអានប្រយោគទាំងនេះឡើងវិញម្ដងទៀតហើយខ្ញុំនឹងអានវាលឿនជាងមុនបន្តិចដើម្បីពង្រឹងការស្ដាប់និងការនិយាយរបស់អ្នកទាំងអស់គ្នាតោះ 1 I don't have any money I don't have any money You don't have much time You don't have much time We don't have much money We don't have much money They don't have a car They don't have a car He doesn't have a wife He doesn't have a wife She doesn't have a boyfriend She doesn't have a boyfriend It doesn't have much sugar It doesn't have much sugar My brother doesn't have a computer My brother doesn't have a computer My brothers don't have a computer My brothers don't have a computer មេរៀនរបស់យើងគឺចប់ប៉ុណ្្នឹងការប្រើប្រាស់កិរិយាសព្ទ to have នៅក្នុងប្រយោគបដិសេធ negative អូខេហើយកុំភ្លេចអនុវត្តមេរៀនដែលអ្នកនរគ្នាបានរៀនកន្លងមកកុំភ្លេចអនុវត្តសរសេរអនុវត្តអានអនុវត្តនិយាយបើអ្នកនរគ្នាមានការភ្លេចនៅចំណុចណាមួយអ្នកនរគ្នាអាចមើលសារឡើងវិញបានអូខេអញ្ចឹងអរគុណច្រើនអ្នកនរគ្នាដែលបានចូលរួមរៀនភាសាអង់គ្លេសពីដើមមកដល់ឥឡូវនេះអូខេអរគុណច្រើនហើយជួបគ្នានៅមេរៀនក្រោយទៀតជម្រាបលា